សួស្ដីមកកាន់ IT podcast រដូវកាលទី1 episode ទី9ហើយនៅក្នុង episode ទី9នេះដែរយើងនិយាយទៅលើប្រធានបទមួយមានចំណងជើងថា Women in Tech ហើយនៅក្នុងប្រធានបទនេះយើងនឹងជួបជជែកគ្នាជាមួយនឹង special guest របស់យើងដែលគាត់គឺជានារីសួស្ដីឆដែតសួស្ដីរតនាសុខសប្បាយទេសុខសប្បាយធម្មតាចរណៈនឹងហើយខ្ញុំសុខធម្មតាដែរទេធម្មតាបច្ចុប្បន្នមកយ៉ៃការងារ level ខ្លាំងហ៎ឬក៏មិនដែរអឺ level គួសាមហ៎នឹងអូខេនឹងហើយអញ្ចឹងខ្ញុំណែនាំពីឈុតដែរតិចចុះឈុតដែរគាត់ជាសិស្សជំនាន់ខ្ញុំដែរអាចថាមិត្តភក្តិគ្នាអញ្ចឹងណាហើយគាត់ហើយរៀនប៉ាកែគាត់ប៉ាកែនិយាយអញ្ចឹងខ្ញុំគិតថាគាត់ស័ក្តិសមជាមួយនឹងប្រធានបទនេះហើយយើងនឹងទៅជជែកជាមួយគាត់ទៅលើចំណុចមួយចំនួនដែលខ្ញុំគិតថាវាតកតងទៅនឹង Women in Tech អូខេអញ្ចឹងចូលដែរអាចជួយណែនាំខ្លួនបន្ថែមបន្តិចទៀតបានទេតកតងទៅនឹងខ្លួនឯងនឹងហើយរណ្ណខ្ញុំសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះច័ន្ទដែតជាអតីតសិស្សសាកលវិទ្យាល័យភូមិន្ទភ្នំពេញផ្នែក Computer Science ហ្នឹងហើយខ្លីៗពីខ្ញុំអូខេអញ្ចឹងកុំឲ្យច្នៃពេលយូរយើងស្គាល់គ្នាប៉ុណ្្នឹងសិនណាបានហើយហ្នឹងហើយចំពោះប្រធានបទនេះដែរយើងដោយសារតែនៅក្នុង podcast របស់ខ្ញុំធ្វើបាន8 episode ហើយគឺជាមួយនឹងប្រផទាំងអស់អត់មាននារីចូលរួមទេអញ្ចឹងហើយអេពីសូតនេះគឺ special មែនទែនគឺយើងបានធ្វើជាមួយនឹងនារីដែលគាត់នៅក្នុងវិស័យ IT នេះដែរហើយយើងសង្កេតឃើញថាកាលពីជំនាន់ដែលពួកខ្ញុំនៅរៀនហ្នឹងគឺនារីដែលជាសិស្សស្រីនារីដែលជាស្រីសិស្សស្រីគឺមានកម្រិតមែនទែននៅក្នុងថ្នាក់ខ្ញុំមានត3អ្នកទេ3ទៅ4អ្នកទេនៅក្នុងមួយថ្នាក់ហើយចុះថ្នាក់ចុះដែរដែរការជំនាន់នោះមានច្រើនឬក៏តិចការជំនាន់ខ្ញុំចូលរៀនដូចជាឆ្នាំទី1សិស្សស្រីតា3អ្នកទេ3អ្នកអូអញ្ចឹងដូចតែគ្នាអញ្ចឹងនឹងហើយទើបតាយើងឡើងទៅឆ្នាំទី4ហ្នឹងបាទខ្ញុំចាប់អារម្មណ៍ថាថ្នាក់យើងដែលយើងរៀនមួយគ្នាហ្នឹងគឺសិស្សស្រីច្រើនហ្នឹងហើយតែបើសិស្សឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3គឺតិចទេហើយយើងឃើញមកដល់បច្ចុប្បន្នគឺអត្រានៃសិស្សស្រីនៅក្នុងថ្នាក់បើតាមខ្ញុំដឹងណាគឺមានការកើនឡើងច្រើនមែនទែនហ្នឹងហើយឥឡូវយើងមកនិយាយពីវិធានបទយើងវិញហ្នឹងហើយចូលដែរអាចជួយចែករំលែកឲ្យគ្នាយើងបានដឹងផងបាទនេះតើតងបတ်វិសោធរបស់យើងផ្ទាល់ថាតើតាំងពីយើងរៀននៅសកលរៀននៅវិទ្យាល័យរហូតដល់ឈានចូលសកលយើងរើសមុខជំនាញហើយមកដល់ការរៀននៅសកលវិទ្យាល័យហ្នឹងរហូតទៅដល់ទទួលបានការងារធ្វើខ្ញុំចង់បានឲ្យចូលដែរជួយរៀបរាប់ពីបတ်វិសោធខ្លួនឯងតិចតើតងចំណុចទាំងអស់ហ្នឹងដើម្បីឲ្យគ្នាយើងបានដឹងនឹងហើយខ្ញុំបាត់សោខ្ញុំត្រួសខ្លៃៗអញ្ចឹងការខ្ញុំរៀននៅវិទ្យាល័យភ្នំជីសូហើយការពីជំនាន់ដែលខ្ញុំរៀនហ្នឹងគឺអត់មានតិចណូឡូជីឬក៏ខ្ញុំអត់មានដឹងតើតើមួយផ្នែកតិចណូឡូជីអីដូច Wi-Fi អ៊ីនធឺណិតអីគឺអត់ដែរមានទេសូម្បីតែ Smartphone ក៏អត់មានដែរការជំនាន់ខ្ញុំរៀនហ្នឹងអញ្ចឹងមុននឹងយើងបន្តយកផ្នែក IT ហ្នឹងកាលពីមុនក៏ខ្ញុំអត់ដឹងថា IT ហ្នឹងជាអីដែរតែចៃដន្យអីនៅពេលដែលយើងរៀនទី12ចិត្តចប់ហ្នឹងមានខាងសិស្សច្បងគាត់ទៅប្រម៉ូតខាងសាលាខាងអីអញ្ចឹងទៅគាត់ក៏ប្រម៉ូតតាក់ទងជាមួយនឹងផ្នែកព័ត៌មានជាតែយើងហៅថា IT ហ្នឹងអញ្ចឹងពេលដែលគាត់ទៅប្រម៉ូតហ្នឹងគាត់ថាព័ត៌មានជាហ្នឹងគឺវាទលំទលាយហើយមួយទៀតបច្ចុប្បន្នហ្នឹងអត់មានស្រីស្រីរៀនទេគាត់ថាគាត់ចង់លើកកម្ពស់ស្រីស្រីឲ្យចូលជួយរៀនផ្នែកព័ត៌មានជាហ្នឹងឲ្យវាទលំទលាយដូចគេដូចឯងដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងការទី12ហ្នឹងនៅពេលហ្នឹងក៏ពិបាកសម្រាប់ចិត្តថាត្រូវរើសយកជំនាញអីដែរការពីតូចតូចទៅភាគច្រើនគ្រូសួរថា
thùm lăng chẳng thua ấy chẳng vì class chơi ta thùm lăng chẳng thua cổ bởi riêng thua ấy chẳng tờ tết nó về chạy sáng chọc chất chọc tì đọc bì nâng chọc đàm kết thà của ta riêng chùm đến ấy chẳng tờ hai nó về đại kê kháng xử lá ca bì cho nó nâng kê miền scholarship kê ảo dương ad apply scholarship ban chẳng chẳng bê nâng cư bọc bạ xùm rãi chất mẹn tên thà của rơi chơi chùm đến ấy tỏa bị bàn khơi hàng sơ chú bóng gọt bổng bố tầng mùi này qua miền chia nâng tất cả chạp rõm qua thè qua miền chia nâng bia xung khám tờ lời gần đất hay nâng rụp cả nâng nhóm riêng cho chất gần đất hay rụp chiền chẳng tới có chi yếm đã à hà rụp có hàng này qua miền chia nâng nâu tạm phê bà sẽ là đại gọt miền chia scholarship ai nâng nhóm gọt đã à hà rụp có tờ hàng bị chia sản mùi đại nâu khăn khai nâng chẳng nợ bê đã nhóm bảo lòng tỷ đọc bê chọc nâng nhóm có từ tùa ban nằm nâng thay nhóm chuộc scholarship kháng này của miền chia nâng nơ kháng vị trí sản nơ kháng khai tự cao nâng chẳng bên nợ bê đã dương bảo lòng tỷ đọc bê chọc nâng ví dụ bạc mẹn tên của thay nợ tết của thay vì khá của thay có đã ra hiển nê phần này IT nâng của thay sở giới của ta hiển phần này kháng accounting được ấy chẳng hạn đối bong bỏi có thể ở hiện khang accounting ngay từ ai mà nhóm có thể có khơi kịp sai bỏ miền nơi không tu tu có thể ai thì nâng lên sau thang là một cổ phương là ấy chẳng hạn hay nhóm nơi có thể có thể nhóm chẳng hiện khang khang IT nâng đài hay ôi cả nâng rân mẹn tên về chẳng tới ban bong sợi có thể hiện từ chất ở sở lãnh ấy hiện nâng từ โอเค alloy ខ្ញុំតើអាចតទៀតតែខ្ញុំគាត់ថាយេចុះដែតឬត្រូវដោយសារតែយើងឃើញពីរីសាលនេះពេលបច្ចុប្បន្នហ្នឹងតែតែយើងអាចធ្វើបានតែខ្ញុំគាត់ថាគាត់អាចនឹងគាត់អាចនឹងដឹងហ្នឹងតែអ្វីដែលយើងជ្រើសរើសយើងដឹងអញ្ចឹងណាហ្នឹងហើយខ្ញុំបើខ្ញុំវិញខ្ញុំអត់ជួបឧបសគ្គបែបហ្នឹងឯងខ្ញុំជាប្រុសមែនតែខ្ញុំអត់ជួបឧបសគ្គដោយសារអីប៉ាម៉ាក់ខ្ញុំគាត់របៀបគាត់អត់សូវជារាំងយើងយើងចូលចិត្តអីយើងរៀននឹងទៅអញ្ចឹងការខ្ញុំរើសក៏ពេលដែលខ្ញុំរើសហ្នឹងគឺតែឯងសុទ្ធតែម្ដងខ្ញុំអត់បានមានជាឧបសគ្គអីនេះទេប៉ុន្តែខ្ញុំមានសម្ពាធមួយខ្ញុំខ្លាចខ្ញុំធ្វើអត់បានហើយចុះដែតការចំនួនហ្នឹងតើមានអារៀបអារម្មណ៍បែបហ្នឹងដូចខ្ញុំដែរអត់ខ្ញុំមានដែរព្រោះពេលដែលរើផ្នែកព័ត៌មានជាហ្នឹងដល់ពេលចែកដល់ទៅក៏ឆែកមើលព័ត៌មានអីបន្ថែមអញ្ចឹងព័ត៌មានជាហ្នឹងគឺគេត្រូវការខាងកុំព្យូទ័រហើយអាចជំនាន់ខ្ញុំរៀនទី12ហ្នឹងខ្ញុំមិនដឹងថាកុំព្យូទ័រហ្នឹងវាបែរមុខទៅណាទេសូម្បីតែ typing អីក៏ខ្ញុំអត់ចេះ typing ដែរកុំព្យូទ័រហ្នឹងគេបើកវាមិនអីវាមិនវាដំណើរការវាមិនក៏ខ្ញុំអត់ដឹងដែរអញ្ចឹងទៅខ្ញុំក៏រៀនភ័យដែរតែខ្ញុំចាំពាក្យបងស្រីមួយគាត់ថាឲ្យទៅរៀនឲ្យដឹងអញ្ចឹងបើភ័យដែរទៅរៀនធ្វើអីហ្នឹងហើយដល់ពេលគាត់និយាយពាក្យហ្នឹងទៅយើងមានអារម្មណ៍ថាអូត្រូវយើងត្រូវរៀនឲ្យដឹងអញ្ចឹងឈប់ខ្លាចវាទៀតនេះមានអារម្មណ៍ថាបងស្រីចោដែតគឺ support ចោដែតរហូតតែម្ដង support តាំងពីដវងហើយជួយលើកទឹកចិត្តបន្តហ្នឹងហើយយើងដឹងហើយការជំនាន់យើងសូម្បីតែខ្ញុំនៅក្រុងខ្ញុំនៅជាប់អំពេញអាចថាខ្ញុំក្រុងខ្ញុំគឺសឹងតែដូចអំពេញឯងអញ្ចឹងអ៊ីនធឺណិតក៏មានដែរប៉ុន្តែវាមិនមានច្រើនទេយកតយើងទៅកន្លែងដូចជាហាងកាហ្វេឬក៏ទៅម៉ាតឬក៏ទៅកន្លែងអ៊ីនធឺណិតគេហ្មងទៅមានអ៊ីនធឺណិតហើយទោះជាទៅមានអ៊ីនធឺណិតហ្នឹងក៏ research តទៅ IT ហ្នឹងអត់ដឹងក្បាលដឹងទៅដែរខ្ញុំកាច់ដែលខ្ញុំចូលរៀន IT ឯងបាទខ្ញុំមានកុំព្យូទ័រត្រូវឯងព្រោះយើងនៅទី12យើងមានលទ្ធភាពទិញឯងកុំព្យូទ័រហើយជំនាន់នោះទូរស័ព្ទក៏មិនសូវជាមានដែរតតែយើងជីវភាពគ្រួសារយើងទូទាត់ដែរទើបមានលទ្ធភាពទិញតែបើនិយាយពីរើសជំនាញវិញគ្រាន់តែចូលចិត្តទេតែបើថាដឹង IT អីគឺអត់ដឹងសោះតែដែលសារតែខ្ញុំចេះរៀងគ្រាន់បើជាងចុះដែរតិចគឺខ្ញុំបានរៀននៅtyping ឬក៏អាចថា word excel អញ្ចឹងណា
ចេះ Word Excel បានខ្លះដែរការជំនាន់ហ្នឹងដោយសារតែដូចខ្ញុំនិយាយមិនអញ្ចឹងខ្ញុំនៅជាប់ពេញអញ្ចឹងអាចនឹងអាបច្ចេកវិទ្យាហ្នឹងឬក៏សាលាផ្សេងផ្សេងគឺមានរៀងច្រើនហ្នឹងហើយអាចថាដឹងច្រើនជាងអ្នកនៅខេត្តហ្នឹងហើយអាចអញ្ចឹងហ្នឹងហើយហើយមានអីបន្ថែមទៀតទេអឺតទៅពីហ្នឹងទៅក៏បានអាហារូបករណ៍នឹងមែនប៉ុន្តែដោយសារអ្នកតាគាត់រៀងអត់តន់សម្រាប់ចិត្តឲ្យយើងរៀនអញ្ចឹងច្បាស់លាស់អញ្ចឹងទៅក៏ប្រឡែងឱកាសអាហារូបករណ៍នឹងនៅខេត្តហើយក៏ចាំនៅចាំមើលអ្នកតាព្រោះធម្មតាយើងបានអាហារូបករណ៍មែនប៉ុន្តែបើសិនជាការ support ពីអ្នកតាគាត់អត់ឲ្យលុយអត់ឲ្យឲ្យយើងទៅរៀនព្រោះយើងត្រូវការចំណាយជាប្រចាំថ្ងៃដែរអញ្ចឹងទៅយើងអត់មានដែរយេយេត្រូវចឹងក៏មិញដូចជាឮថាជាប់អាហារូបករណ៍នៅខេត្តអូនៅខេត្តចដែតមានសកលវិទ្យាល័យដែរមានជាវិទ្យាស្ថានអាវិទ្យាស្ថានអូឡើយសកលក៏មានដែរប៉ុន្តែការពីជំនាន់ខ្ញុំដាក់ទៅហ្នឹងគឺខាងវិទ្យាស្ថានតែគេបើផ្នែកព័ត៌មានវិទ្យាហ្នឹងចំហើយអញ្ចឹងចង់ដឹងនេះមិនបានមកដល់ពេញរៀននៅភូមិភ្នំពេញអុយវិញរឿងវិញឆ្ងាយឥឡូវកំតនអាចទៅដល់ហ្នឹងមកដំណាក់ការតោះតទៀតអញ្ចឹងបន្ទាប់ពីប្រឡងជាប់អីជាប់ចឹងទៅបានពីសាថាយើងជាប់អាហារូបករណ៍ជាប់អីចឹងទៅក៏អ្នកទាំងគាត់ចេះតែ concern ចឹងណាហើយបើខាងម៉ែខ្ញុំកាលគេពេលហ្នឹងពួកខ្ញុំកូនតើតបទៅហើយទៅវិញអញ្ចឹងទៅគាត់ចេះតែចង់ឲ្យយើងនៅជិតគាត់អញ្ចឹងគាត់ថាចូលធ្វើគ្រូបរៀនឬក៏អីអញ្ចឹងទៅបាននៅជិតគាត់អញ្ចឹងណាប៉ុន្តែពីខ្ញុំទៅខ្ញុំថាអត់ទេខ្ញុំចូលចិត្តចង់ទៅរៀនចង់ទៅដឹងអីថ្មីថ្មីអញ្ចឹងទៅហើយយើងចេះតែបញ្យល់គាត់ហើយប្រាប់គាត់ថាIT ហ្នឹងមិនមែនទៅឡើងបកគោភ្លើងឡើងអីទេវាមានជំនាញបាក់គេផ្សេងផ្សេងទៀតអញ្ចឹងណាបន្តពីហ្នឹងទៅដូចជាពេលហ្នឹងលទ្ធភាពគ្រួសារក៏អត់សូវជាសម្បូរមែនដែរហើយតែពេលហ្នឹងកាលហ្នឹងខ្ញុំដូចជាទុកពេលចោលយូរដែរភូមិមិនគេចិត្តបាត់ហ្នឹងសកលវិទ្យាល័យយើងចិត្តបាត់ពាក្យចោះឈ្មោះចូលរៀនហើយប៉ុន្តែចែកដានអីបងស្រីខ្ញុំគាត់ថាគាត់ជួយ support អញ្ចឹងទៅក៏គាត់បើថាគាត់បង់លុយឆ្លៃសាលាឆ្លៃអីឲ្យរៀនហើយគាត់ក៏មកសុំព័ត៌មានខាងសាលាគាត់ចុះឈ្មោះចុះអីអត់និយាយទៅការជំនាន់ខ្ញុំរៀនឡើងមកដាក់ពាក្យរៀនហ្នឹងគឺចុះឈ្មោះសាលាចុះឈ្មោះអីអីហ្នឹងគឺបងស្រីខ្ញុំជាអ្នករត់ឲ្យទាំងអស់ដល់ថ្ងៃរៀនគឺស្អែកឡើងគាត់ថាស្អែកឡើងត្រូវចូលរៀនបានខ្ញុំឡើងមកបំពេញថ្ងៃហ្នឹងអញ្ចឹងស្អែកឡើងគឺចូលរៀនយកហ្មងហើយអត់ដឹងបញ្ញាអីណាទេគឺមកហ្នឹងគឺលក្ខណៈថាបងថ្លៃគាត់ដឹកដុកទៅដល់សាលាហ្នឹងជូនដល់សាលាហ្នឹងគឺគាត់តម្លាក់ចោលហើយគាត់ឲ្យដូចជាកាលហ្នឹងគាត់ឲ្យប្រកាន់ដៃមួយគាត់ថានេះប្រកាន់ដៃចោះឈ្មោះចូលរៀនអញ្ចឹងសួរនាំគេទៅថាសាលានៅណាអីនៅណាអគារណាអីណាអញ្ចឹងសួរទៅគាត់ប្រញាប់ទៅធ្វើការអញ្ចឹងគាត់ទុកយើងចោលហើយគាត់ទៅបាត់អ្វីនឹងរៀងកំសត់ដែរព្រោះយើងឡើងមកពីខេត្តអត់ស្គាល់ពេញទេហើយគាត់ឌុបទៅដល់សាលាហើយគាត់ទុកចោលទុកយើងចោលគាត់ប្រញាប់ទៅធ្វើការហើយទៅបាត់ទៅយេអឺម្នាក់ឯងកណ្ដាលអត់តអត់តមានមិត្តភក្តិដែរអត់អាយមិត្តភក្តិមកពីខេត្តក៏អត់មានដែរមែនអឺមិត្តភក្តិមកពីខេត្តក៏មានប៉ុន្តែភាគច្រើនគាត់រើសផ្នែកជំនាញផ្សេងផ្សេងអញ្ចឹងហើយខាងផ្នែក IT ហ្នឹងគឺពីសាលាខ្ញុំមកស្រីហ្នឹងគឺមានតែខ្ញុំម្នាក់ទេតែមានប្រហែលដែរអញ្ចឹងអឺមានអ្នករៀនជំនាន់មួយយើងដូចជា2អ្នក3អ្នកអីដែរប៉ុន្តែគាត់ថាអាចជំនាន់ហ្នឹងអត់ដឹងថាគាត់ចុះឈ្មោះរៀនផ្នែក IT ហ្នឹងដែរទេពួកយើងចាញ់ពីផ្ទះមករៀងខ្លួនអត់ដឹងថាណាគេគាត់ជំនាញអីទេពួកយើងស្និតតាស្រីស្រីពេលហ្នឹងយល់យើងហេម្នាក់ឯងហើយស្រីទៀតអញ្ចឹងពិបាកដែរបើជំនាន់ខ្ញុំមានមិត្តភ័ក្ដិរបៀបថាយើងទៅមួយគ្នាអញ្ចឹងណាអត់ស្គាល់បំពេញគ្នាហ្នឹងទៅមើល Google Map
ហើយជីទៅសាលាស្គាល់តែមួយផ្លូវទេមួយផ្លូវហ្នឹងមានមិត្តភក្តិទៀតមិត្តភក្តិដែលគាត់ស្គាល់ហើយគាត់ជីនោមហើយយើងជីតាមគាត់ហ្នឹងហើយ Google Map ក៏មិនទាន់ចេះមើលដែរខ្ញុំសំខាន់មួយហ្នឹងឯងការជំនាន់ខ្ញុំហ្នឹង Google Map ក៏ខ្ញុំអត់ចេះមើលដែរខ្ញុំចេះតែទទួលទូរស័ព្ទឯងនេះទៅដូចគ្នាហ្នឹងមិនខ្ញុំនិយាយអាចថាយើងច្រឡំតិចមើល Google Map ទៅថាយើងនឹកឃើញឲ្យតែរឿងផ្លូវនឹកឃើញ Map ហ៎អញ្ចឹងអាចថានិយាយច្រឡំគឺទោះជាមាន Google Map ក៏អត់ចេះមើលដូចគ្នាដែរព្រោះយើងអត់ដែរប្រើនៅសាលានៅការយើងនៅផ្ទះយើងក៏ជិះពីសាលាទៅជីពីផ្ទះទៅសាលាទៅផ្ទះឬក៏ដើរលេងជុំវិញភូមិអញ្ចឹងហើយយើងអត់ត្រូវខ្វល់ពី Google Map ចង់ទៅណាទៅណាទេដល់ពេលមកអញ្ចឹងទោះជាមាន Google Map ក៏អត់ដឹងធ្វើម៉េចដែរហើយផ្លូវពេញញ៉ែញ៉ៃមកតើបងតែផ្លូវមួយហ្នឹងខ្ញុំជីចង់ច្រឡំទៀតរកផ្លូវអត់ចង់ឃើញទៀតតោះតាអាចថាចង់មួយខែទៅជាងអាចស្គាល់អាផ្លូវដែលយើងជីទៅវិញមករាល់ថ្ងៃហ្នឹងវាបាត់តាខ្លះអញ្ចឹងណាអញ្ចឹងឯងចំណុចហ្នឹងពិបាកមែនទែនតើបងហើយមកដល់សាលាទៀតសោកណែយើងរៀងអៀនអៀនដែរអត់សូវហ៊ានសួរព័ត៌មានព្រោះយើងទៅតែចប់ទី12នៅក្មេងពេលហ្នឹងសម័យតាមកសាលាហ្នឹងមិនដឹងតាទៅណាទៅដើរតាមគេហ្នឹងតែគាត់ថានៅភូមិមិនមានចំណុចមួយល្អគឺមានសិស្សច្បងសិស្សច្បងដែលគាត់ចាំជួយ support យើងគេហៅពេលហ្នឹងគេហៅអីគេភ្លេចឈ្មោះបាត់ហើយគេមានបង្កើតជាអ្នកនាំផ្លូវយើងហ្នឹងតែថាយើងចង់ទៅសាលាយើងចង់ទៅថ្នាក់មានអ្នកណែនាំនាំយើងទៅអីចឹងណាអញ្ចឹងដូចជា volunteer ជាសិស្សច្បងយើងហ្នឹងហើយអ្នកណែនាំសិស្សប្អូនហ្នឹងហើយអញ្ចឹងហេចំណុចនេះយើងល្អដែរយើងអត់សូវវែងហ្នឹងហើយចំណុចនេះមានតែប៉ុណ្្នឹងមានអីបន្ថែមទៀតទេមិនខ្ញុំសុំកាត់តិចទេហ្នឹងហើយនេះជាពេលពីវិទ្យាល័យឡើងមកសកលពេលហ្នឹងគឺបែបហ្នឹងឯងអញ្ចឹងបន្តដល់វិទ្យាល័យអញ្ចឹងដល់សកលវិទ្យាល័យហ្នឹងជំនាន់ហ្នឹងកាលហ្នឹងមានអារម្មណ៍ថាពេលចូលរៀនដំបូងផុតណាមានអារម្មណ៍ថាបាក់ទឹកចិត្តចង់ឈប់ហ្នឹងថាពេលហ្នឹងលក្ខណៈថាយើងរៀនដែរប៉ុន្តែពេលយើងរៀននៅពីវិទ្យាល័យយើងរៀនតាពួកគណិតគ្រូគីមីជីវៈអីលក្ខណៈថារបស់ដែលយើងអាចរៀនតាមសភៅតាមអីបានអញ្ចឹងទៅអញ្ចឹងដល់ពេលយើងមករៀននៅសាកលវិទ្យាល័យវាទាមទារឲ្យយើងចេះនៅតិចណូឡូជីអីថ្មីថ្មីដូចជាការប្រើប្រាស់កុំព្យូទ័រអីហើយយើងដឹងស្អីខ្ញុំពេលដែលឡើងមកពីទី12ហ្នឹងគឺអត់ចេះកុំព្យូទ័រទេហើយក៏អត់មានកុំព្យូទ័រប្រើដែរចូលរៀន IT តែអត់មានកុំព្យូទ័រប្រើទេអញ្ចឹងលក្ខណៈថាវាពិបាកចិត្តខ្លាំងមែនតើហ្មងប៉ុន្តែវាចៃដន្យអីបានដូចជាខ្ញុំរៀនបានមកឈរមាសអ្នកតែតេញកុំព្យូទ័រឲ្យអញ្ចឹងទៅយើងក៏មកពេលហ្នឹងវាគួរសមដែរថាពេលយើងរៀនចូលរៀនដំបូងទៅពេលហ្នឹងគេមានថ្នាក់ lab អញ្ចឹងថ្នាក់ lab ហ្នឹងគេមិនឲ្យយើងប្រើកុំព្យូទ័រកាលហ្នឹងជំនាន់ហ្នឹងឆ្នាំទី1គេរៀន C programmingអញ្ចឹងគេឲ្យយើងចូលទៅ practice អញ្ចឹងពេលចូលទៅហ្នឹងសូម្បីតែកុំព្យូទ័រហ្នឹងបើកៀបមិនក៏ខ្ញុំអត់ដឹងដែរហើយខ្ញុំមានមិត្តភក្តិមួយស្រីគាត់នៅចិត្តហ្នឹងខ្ញុំសួរគាត់ថាកុំព្យូទ័រហ្នឹងបើកមិនក៏ថាសួរលេងឯងសួរមែនខ្ញុំថាខ្ញុំសួរមែនខ្ញុំអត់ចេះមែនពេលហ្នឹងរៀងអៀនដែរតែអត់ដឹងធ្វើម៉េចតែថាឃើញថាយើងមករៀនហើយបើយើងអត់សួរគេយើងនៅតែអត់ចេះចឹងអញ្ចឹងយើងសួរទៅត្រូវកាប់ចំណងយើងបើសិនជាអត់សូវមានអ្នកចេះក៏អត់សូវអីចម្លែកដែរព្រោះពីនៅកម្ររបស់ហ្នឹងវានៅកម្រយើងគិតថាចិត្ត10ឆ្នាំមុនហើយអញ្ចឹងកម្រមែនតើហើយសូម្បីតែខ្ញុំហ្នឹងក៏ដូចគ្នាដែរតែគ្រាន់តែខ្ញុំបានទៅសាលាទៅវាអាចប្រើកុំព្យូទ័រសាលាទៅវាអាចចេះបើកទាំងទួចតែក៏ប៉ុន្តែជំនាន់ថ្នាក់ខ្ញុំក៏មានដែរមិនអត់ទេមានដូចគ្នាហើយយេបើថាជីវភាពការជំនាន់ខ្ញុំដូចខ្ញុំធ្លាប់ share អញ្ចឹងខ្ញុំក៏មិនស្រួលដែរបានមាន laptop មួយហ្នឹងគឺលុយម៉ាក់ប៉ាគាត់ភៀមខ្ចីគេមកឲ្យទេរបៀបថារបៀបថានាំតើយើងនិយាយទៅយើងប្រើតែពេលខ្លះយើងមានអារម្មណ៍ថារៀងរាអៀសខ្លួនដែរព្រោះ
មែនជាលុយយើងអញ្ចឹងណាហើយពេលហ្នឹងមានតែប៉ុណ្្នឹងចេះតែបើកបិទហ្នឹងហើយប្រើ Word Excel តែប៉ុណ្្នឹងហើយបើទៅសាលាគឺថ្មីទាំងអស់វិស័យ IT ហ្នឹងគឺរៀនកូដក៏អង្គុយអត់ដឹងថាបើកកម្មវិធីមិនកម្មវិធីអីកម្មវិធីអីដែរអត់ដឹងទេអឺដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំបាន research ដែរការជំនាន់ហ្នឹង research អឺតើនៅក្នុងវិស័យ IT ហ្នឹងតើគេត្រូវរៀនមុខវិជ្ជាអីខ្លះហើយយើងត្រូវធៀបអីខ្លះមិនដឹងថាមកពីយើងពេលជំនាន់ហ្នឹងយើងអត់ចេះ research ឬក៏មិនទេប៉ុន្តែអត់មាន content ណាដែលយើងអាចយកមកប្រើការបានណាសូម្បីតែថា program ក៏យើងអត់មាន mention ថាអូខេមានយើងត្រូវចេះ program C C++ អីចឹងអត់ដឹង search អត់ឃើញចឹងទៅអត់បានធៀបមុននេះដូចជាដែរតែគាត់ចេះបើកកុំព្យូទ័រមិនតិចទេណ៎មានអីបន្ថែមទៀតទេវាប៉ះជាប្របាក់មែនតើដូចថាយើងអត់ដឹងថាស្អីគេទៅ C programming ហើយរបៀបប្រើប្រាស់កុំព្យូទ័ររបៀបថាធ្វើមិនឲ្យវាដំណើរការសូម្បីតែការជំនាន់ហ្នឹងសូម្បីតែ print hello word មួយក៏យើងអត់ដឹងថាគួរតែ print វាមិនដែរនិយាយទៅលក្ខណៈថាទៅគឺទៅបន្ទប់ lab ហ្នឹងចេះតែបើកឲ្យបិទឲ្យបើកក្នុងរយៈពេលដូចជាគួរសមដែរហ្នឹងហើយអញ្ចឹងដល់ពេលគ្រូគាត់ឲ្យធ្វើ assignment ស្លាពេលហ្នឹងចាប់ដើមភ័យហើយអូយគួរតែធ្វើវាមិនអីវាមិនតែបានមិត្តភក្តិគាត់ជួយអញ្ចឹងទៅពួកពេលហ្នឹងយើង exchange គ្នាលក្ខណៈថាហ៊ានចែកណែគ្នាទៅមកអញ្ចឹងតែពេលជំនាន់ឆ្នាំទី1ហ្នឹងគេមានអា fundamental ដូចពួកគីមីដូចកណិតដូចអីអញ្ចឹងទៅគេមានអេតចូលក្នុងហ្នឹងអញ្ចឹងការជំនាន់ហ្នឹងខ្ញុំដូចជាមកល្មមខ្ញុំអាចដឹងថាធ្វើមិនអញ្ចឹងទៅដល់ពេលមិត្តភក្តិខ្ញុំគាត់ខ្សោយខាងអាផ្នែកគីមីជាមួយនឹងកណិតគាត់អត់សូវម៉ែនទេអញ្ចឹងទៅគាត់ថាគាត់ឲ្យយើងជួយបរៀនគាត់ជួយបរៀន C program មកយើងវិញអញ្ចឹងយើងផ្សេងគ្នាទៅមកដូចមែនមិនបាក់ស្រីហ្នឹងមែនតែនិយាយមិញហ៎ថាចេះចេះ C ឲ្យបរៀនយើងហ៎មិនភ័យខ្ញុំភ័យច្រើនផងផងនេះវាត្រូវហើយដោយសារតែថ្នាក់ហ្នឹងវាអត់សូវមានស្រីអញ្ចឹងមិត្តភក្តិប្រុសវាអត់ចាំអីចម្លែកទេអញ្ចឹងទៅគាត់ប្រាប់គាត់អីចឹងទៅគាត់ចប់ទៅជាខាងហ្នឹងចប់ឆ្នាំទី1ប៉ុន្តែនៅពេលដែលចប់ឆ្នាំទី1ហ្នឹងយើងរួចខ្លួនមួយថាស៊ីប្រូក្រាមយើងអត់ចេះយើងរួចខ្លួនមួយតែសំទម្រាំតែចប់ឆ្នាំទី1ហ្នឹងមានចិត្តមួយចង់បោះបង់ហីប៉ុន្តែចៃដានអីបានមិត្តភក្តិគាត់ប្រាប់ចុងឆ្នាំហ្នឹងទៅយើងក៏មានកុំព្យូទ័រមានអីប្រើទៅយើងព្យាយាមខ្ញុំប្រាប់ទៅការជំនាន់ហ្នឹងខ្ញុំអត់ចេះ typing ទេហើយខ្ញុំរៀន typing ពេលហ្នឹងខ្ញុំចង់ចេះ typing ហ្នឹងគឺខ្ញុំរៀនដាក់ជុំហ្មងតាំងពីម៉ោង5ល្ងាចទល់5ភ្លឺខ្ញុំអង្គុយ typing តតែចេះអូប្របាក់ខ្លាំងអញ្ចឹងហ្នឹងហើយជំនាន់ហ្នឹង typing តភ្លឺហើយខ្ញុំត្រូវជូនបងស្រីទៅធ្វើការអញ្ចឹងទៅអាភ្នែកខ្ញុំឡើងក្រហមអស់ហើយហើយលាក់គាត់គាត់ថាផ្នែកកាត់អីមានអីផ្នែកឈឺតិចតួយអីអញ្ចឹងតែធៀបប៉ុតទៅយើងអត់គេងទេយើងនៅអង្គុយ typing តតែចប់ហើយដល់ពេលនិយាយយើងបងមិនដឹងហ៎ដល់នេះទៀតលើចប់អីនឹងអូខេតទៀតមកអញ្ចឹងហ្នឹងហើយអញ្ចឹងដល់ពេលឆ្នាំបន្ទាប់ទៅបានមិត្តភក្តិគាត់កាយគាត់ដឹងអញ្ចឹងគាត់ថាអូស្រីស្រីអញ្ចឹងគួរតែគាត់សួរថាថ្ងៃទៅមុខទៅចង់ធ្វើអីស្រីស្រីអញ្ចឹងយើងចង់កាន់ទៅខាងអីគេអញ្ចឹងគាត់ដើរមុនយើងគាត់ដឹងមុនយើងអញ្ចឹងគាត់ថាគេមាន C មិន C លក្ខណៈថា web developer mobile app ឬក៏ iOS ឬក៏ desktop application ឬក៏ network ឬក៏ design អញ្ចឹងគាត់មានជាច្រើនឲ្យយើងរើសហើយគាត់ថាមួយមួយហ្នឹងវារបៀបមិនខ្លះអញ្ចឹងទៅគាត់ថាស្រីស្រីអញ្ចឹងគួរតែរើសយកផ្នែក web developer សិនទៅតែសំខាន់មួយការដែលគាត់សួរនោះនៅឆ្នាំទីម៉ានដែរឆ្នាំទី1អូចុងឆ្នាំទី1អញ្ចឹងវាចុះដែរដឹងពីជំនាញគឺតាំងពីឆ្នាំទី1ខ្ញុំដឹងបានខ្លះខ្លះពីគាត់ប៉ុន្តែបើថាវាក្បោះក្បាយអាហ្នឹងយើងអត់ក្បោះក្បាយទេបើខ្ញុំឆ្នាំទី1អត់ដឹងអីទេអត់ដឹងថាចប់ទៅធ្វើអីហើយវាមានជំនាញអីខ្លះវាព័ត៌មានវានៅតិចមែនតើយើង
ពេលហ្នឹងដូចជាមានសិក្ខាសាលាខ្លះដែរប៉ុន្តែយើងអត់អត់ដែរបានចូលរួមវាពិបាកយើងអត់សូវស្គាល់អំពេញផងអីផងហើយរបៀបអឺទៅតាមអនឡាញក៏មិនសូវមានដែរព្រោះបច្ចុប្បន្នគឺ content អនឡាញច្រើនមែនទែនអញ្ចឹងយើងអត់ចាំបាច់ត្រូវស្គាល់ផ្លូវអីទេឲ្យតែមានអ៊ីនធឺណិតយើងអាចស្វែងយល់បានខ្លួនឯងហ្នឹងហើយអឺអញ្ចឹងខ្ញុំគិតថាចុះដែរសំនៀងជាខ្ញុំវិញចំណុចនេះដឹងមុនអឺខ្ញុំអាចថាហៅថាសំនៀងក៏ថាបានដែរបន្ទាប់ពីចប់ឆ្នាំទី1ហ្នឹងបានគាត់កាយអញ្ចឹងទៅក៏ចូលដល់ឆ្នាំទី2ខ្ញុំក៏ស្គាល់ពួកយើងចូលដំបូងទៅយើងមានកាលហ្នឹងដូចជាមានអង់គ្លេសអញ្ចឹងយើងរៀនផ្នែកអឺផ្នែកអង់គ្លេសហ្នឹងក៏គ្រូគាត់ឲ្យសំនេះសំណាគ្នាអញ្ចឹងយើងក៏សំនេះសំណាគ្នាប៉ះជាមួយនឹងបងស្រីពេលចឹងទៅសំនេះសំណាគាត់ទៅគាត់ថាគាត់រៀនសតខុសមួយខាងអាហារូបករណ៍នៅចិត្តសំណង12ហ្នឹងអញ្ចឹងខ្ញុំក៏សួរនាំព័ត៌មានគាត់លក្ខណៈថាយើងចាប់អារម្មណ៍ចឹងទៅយើងក៏សួរនាំព័ត៌មានគាត់បន្ថែមអីបន្ថែមទៅក៏បានទៅដាក់ពាក្យរៀនខាងផ្នែកអាហារូបករណ៍ហ្នឹងតែអាហារូបករណ៍ហ្នឹងរៀនខាងផ្នែកដែរអឺកាលហ្នឹងដូចជា web developer តែឆ្នាំទី2ទេបានរៀន web developer ហ្នឹងហើយអញ្ចឹងកាលជំនាន់ហ្នឹងខ្ញុំលក្ខណៈថាខ្ញុំមានឱកាសបានស្គាល់ពួកគាត់ចឹងទៅយើងក៏លក្ខណៈថាយើងស្គាល់អញ្ចឹងអន្តិពីហ្នឹងខ្ញុំដាក់ពាក្យទៅខាងសាលាអាហារូបករណ៍ហ្នឹងដូចជា IT Center ប៉ុន្តែឥឡូវហ្នឹងគាត់ដូចជាខ្ញុំអត់ច្បាស់ថាគាត់នៅទទួលសិស្សទៀតអត់ទេណាព្រោះវារៀងយូរឆ្នាំដែរអញ្ចឹងកាលពីជំនាន់ហ្នឹងខ្ញុំដាក់ទៅហ្នឹងគ្រូមិនទួលគាត់គាត់ថាអត់ទាន់ហើយទេប៉ុន្តែពេលហ្នឹងគាត់មានលក្ខណៈថាសិស្សបងថ្លៃគេមាន designer លក្ខណៈសតខុសខ្លីៗតែដូចជាអត់ថ្លៃមែនទេអញ្ចឹងខ្ញុំក៏គិតថាខ្ញុំចង់ដឹងអីថ្មីថ្មីចង់រៀនអីបន្ថែមកុំឲ្យដូចរាល់ថ្ងៃហ្នឹងយើងអត់មានដឹងថាស្អីគេទៅអា technology អស់ហ្នឹងទេអញ្ចឹងខ្ញុំចង់តែទៅរៀនថែមអញ្ចឹងក៏បងថ្លៃសាលាសតខុសហ្នឹងរៀនដែលជារៀនបានមួយរយៈទៅលោកគ្រូនៅហ្នឹងគាត់ថាយកกระดาษពាក្យយកទៅដាក់ពាក្យអាហារូបករណ៍ទៅហើយដាក់ពាក្យអាហារូបករណ៍ហ្នឹងមានលោកគ្រូធំមួយទៀតគាត់ថាគាត់អត់ចង់ឲ្យយើងជាប់ពេលហ្នឹងគាត់ថាអាហារូបករណ៍គាត់ហ្នឹងជាច្រើនសម្រាប់សិស្សក្រីក្រហើយជំនាន់ហ្នឹងដូចខ្ញុំមិនជាក្រមមិនជាមានម៉ែនទេប៉ុន្តែលក្ខណៈថាយើងជិះទៅអ្នកផ្ទះគាត់តែងម៉ូតូអីឲ្យជិះចឹងទៅគាត់ថាយើងមានម៉ូតូមានអីជិះហិចឹងមិនជាថាកេតរបស់គាត់ទេប៉ុន្តែគាត់ឃើញយើងព្យាយាមទៅរៀនជាមួយនឹងបងបងអាម៉ោងដែលយើងរៀនសតខុសហ្នឹងគាត់ឃើញអាយើងព្យាយាមហ្នឹងគាត់ក៏ឲ្យឱកាសយើងចូលរៀនហ្នឹងហើយអញ្ចឹងថ្ងៃណាខ្ញុំស្គាល់អីគេទៅដែលជា web developer ហ្នឹងតាំងពីឆ្នាំទី2មែនអញ្ចឹងខ្ញុំរៀនការជា2ជំនាន់នោះខ្ញុំរៀនមានតាំងពី HTML CSS JavaScript jQuery ហើយក៏ដូចជាមានហ្នឹងឯងធ្វើ jQuery ឯងអត់ទាន់ដល់ PHP ឯងជំនាន់ហ្នឹងពេលចិត្តចាប់អា shortcut beginner ហ្នឹងហើយទៅក៏មានសិស្សច្បងគាត់អា PHP ឯងហ្នឹងលក្ខណៈថាខ្ញុំមានដែរប៉ុន្តែលក្ខណៈ self study រៀនខ្លួនឯងហើយវាមានន័យថាវាមានឱកាសមួយដែលថាការជំនាន់ហ្នឹងសិស្សច្បងគាត់ share ពេលដែលគាត់ចេញពីសាលាដែលអាហារូបករណ៍ហ្នឹងហើយគាត់ទៅធ្វើការនៅណាចឹងទៅគាត់មកវិញគាត់ចែកលេខមាន programming អីថ្មីដែលគាត់រៀនដឹងចឹងគាត់មកបរៀនពួកយើងដែរជាសិស្សប្អូនចឹងទៅខ្ញុំក៏មានឱកាសចូលរៀនដែរប៉ុន្តែឱកាសដែលខ្ញុំចូលរៀនពេលហ្នឹងរៀនកំសាន្តបន្តិចព្រោះថាជំនាន់ហ្នឹងគេឲ្យតែអ្នកដែលរៀនចាប់ពីជំនាន់ទីម៉ានទៅបានឲ្យចូលរៀនកាលហ្នឹងខ្ញុំជំនាន់ក្រោយគេអញ្ចឹងជំនាន់ក្រោយគេហ្នឹងខ្ញុំថាខ្ញុំចង់ចូលរៀនអញ្ចឹងខ្ញុំក៏ឆាតទៅសុំលោកគ្រូធំដែលរៀននៅហ្នឹងអញ្ចឹងគាត់ថាសិស្សច្រើនឯងច្រើនចឹងទៅអញ្ចឹងក៏សុំចូលរៀនតែគាត់ឲ្យចូលទៅពេលចូលហ្នឹងដឹងមិនអត់ពេលថ្ងៃដំបូងហ្នឹងគឺមនុស្សច្រើនមែនតើហើយសិស្សច្បងដែលគាត់បរៀនហ្នឹងកាលហ្នឹងសាលាយើងទូទៅលក្ខណៈថាលក្ខណៈ
monitor computer đã đặt display nó tụt mềm tên đặt là mơ ban tập vào màn nẹ tì hai tập mà lựa chọn chân tới cả ấy ngồi ấy nó cứ ở miền tì ngồi ở group miền tì ai đừng mà giận nhưng tới cứ nhung chờ liền hai bạn đã tha sắp chất ai search bong này còn miền mua thờ hiền á ai còn quỳ hiền thòm đà tại dương từ đó dương sắp chất chờ hiền chị em khăng á chứ không mà là mờ chờ cả năng đôi chị chờ hiền chân tới tai dương chờ hiền mà dễ tai là p mà dễ khởi mà search bong khác quạt cờ admin p từ hiền a từ hiền rồi một cái quạt cái thẻ tam ở to này chân tới quạt cờ chụp ở khla nâng so bài chia cùng bơi cùng bảy nẹt nữa chẳng nhưng có miền là cả miền tộc miền anh của hiền tôi chạp tới xong cạnh môi mới nhóm chăm tôi chỉ nhóm chụp chọn hết nơi ở xà lan hàng đài tập vốn á là ngày ta hỏi là được kìa ca cho nó rất nặng từ nắng nhưng hiện là chất chóp ấy chất chất chóp à cái nó chăm thì mà đấy chăm ấy chăm đôi chỉ cho cho năm tịnh bay ấy chân tị bay à, ok. Của can cho nắng đôi chị cho năm tì pi bẹ đá cho mi đôi chị cho mi tì pi cho năm tì pi cho mi tì pi. Yeah, chạm chuẩn nón khnì ngoài khnì. Ất ất thế mình đang chuẩn nón mười khnì được cái đấy đang giải khơi cho đáy để nắng đài. Ai anh biết thao cá chụp từ vong mà khơi mốc từ vong cái sả năng ai tranh tới khơi coi riêng mà nè khnì ghê năng. การนั่งยมเรียน PHP หนึ่งหนึ่งให้เป็นนักเรียนพองเทวกาพองเวียโอ้อัดชามถ้าเทวกาพองหรือไอ้ที่จังเพลย์จีเนี่ยการนั่งดูเจอตอนเทวกาที่มาตามยมดังไอ้ดังเตะยมมาได้แผลพองยมไม่ยอมถ้าโดยยมเรียนพองเทวกาพองปู่จะนอนนั่งโจเทวกาหม่องพายุตรงปีไอ้มวยปีนั่งไอ้ระเบียบการเงียแล้วยังอาจจะบ้ายังวันใจจำเออ recovery สั้นนั่นไงปัจจัยเราเปรียบไทยยังชูบขึ้นเรียนในจุดนั้นนั่งให้การนั่งยิ่งจับประดามไอ้ท่าชูจัดโปรแกรมมือดังท่าโอเคแล้วจุดนี้มีนชราปัจจัยยังโจจัดมวยน่ะให้การนั่งบานมัดแพะได้กดเปลี่ยนซีให้เนี่ยซีพลาพลาเราไปถ้ายังบานการใจมันเลยไปกอดการนายนอนไปกอดแต่ยังจับประเด็นโจชิดโปรแกรมตัวชีวิตแบบว่ากันได้การนั้นอัศเจติแต่ดังท่าบัตรโปรแกรมยังจะบ้าจริงเกอบัตรเน็ตเวิร์กยังตอนบานตื่นมือเวทีไอ้วิมีนระบอกเฉินตื่นไอ้ยังมีนมอทิเวตไปเซิร์ชบองในกอดด้วยชุดแดดเหมือนจังมีนเน็ตเตอร์ไกท่าไอทีหนึ่งมาจะเอ็มมาจ๊ะยมสิ่งแค่นี้เองมีสักบางกอดกายท่าโอเคกอดเรียนโปรแกรมอย่ากว่าลือกอดเรียนโปรแกรมกอดเรียนในไหนนะมีสกอลาร์ชิพในไหนนะยังจับประเด็นชุดจัดอันนั้นบ้าได้ยังจังอ่ะเอาไว้เดี๋ยวยังดังตัวนั้นคือบางอย่างดังยังก็ท่านยมกอดไอชุดจัดวิ่งได้แต่เดี๋ยวไปยังดังตัวที่จับประเด็นชุดจัดให้หอสาระเรียนประเทศไทยไอตัวนั้นโดยมันยังคือยังเรียน PHP ไอสุดท้ายเรียน PHP นั้นมาได้แล้วยังเนื้อแต่ปลาคือบานปลาซะเรียนแบบเอาแต่บานแต่ดังอ่ะเราไปยังจับประดามจับประดามเรียนมันการจัดการเต้พิซซ่าทำไมเต้เราไปยังเคยพิซซ่าหน้าได้เวียงละอ้อเต้ยังจับประดามโยพิซซ่าใส่มาปลาอย่างเต้หน่อยมีไอ้ประธานเบสแต่ต้องในสารานึงนั่นไงช่างเฉลี่ยเอาคนขู่นั่นไงพิซซ่าเป๊กละbà dương cất bỏ từ bên tới dương bên ngày nít bị khá có thể xa phụ quạt này để quạt chia dương chạy lệ lạc nạt thêm rồi cả ai sơ để quạt cây cro bàn hà rục co hay search bong để quạt chui chạy lệ thêm quạt miền experience hai chân tức quạt còn mà xe mà dương chân cứ đại xa đại miền phụ quạt nâng ấy bàn phụ dương à miền đó ngày nâng đại dương à đăng qua miền ấy tà lùm tà lìa trên môn chẳng á của bà xin phụ dương ọt bàn qua miền bí quạt rư có bí khủ rư có sách bóng nà tế lạc nà thay dương tụi một cái nâng nông đồn đại ọt ai dô trên mà khéo đăng thay nâng khăn khéo bia tà lùm tà lìa bàn nà nâng ấy
ហ្នឹងហើយជា reason ដែលខ្ញុំចាប់ដើមធ្វើ podcast ចែកម្លែកចំណុចទាំងអស់ហ្នឹងព្រោះយើងមើលឃើញមើលឃើញយកអារម្មណ៍យើងទៅដាក់ជាពួកគាត់ណាកាលយើងចាប់ដើមដំបូងវាត្រូវការមែនតើព័ត៌មានទាំងអស់ហ្នឹងបើយើងបានដឹងមុនណាយើងស្រួលរៀបចំខ្លួនហើយមែនតើខ្ញុំអ្នកធ្វើមួយហ្នឹងទេមានបងបងប្រជាជនទីក៏គាត់ធ្វើដែរប៉ុន្តែយើងគាត់ចូលរួមចំណែកជួយបង្កើតចែកមេឃបាត់ប្រសោតតកតងជំនាញជំនាញមួយហ្នឹងដើម្បីឲ្យដូចយើងដឹងហើយសិស្សថ្នាក់ទី12ក៏ចាប់ផ្ដើមជាតិប្រឡងហើយតែអញ្ចឹងអ្នកខ្លះក៏គាត់ចាប់ផ្ដើមដឹងដែរថាគាត់ត្រូវធ្វើអីគាត់ត្រូវទៅរៀនអីនៅពេលចាប់ទី12អាហ្នឹងយើងនិយាយថាអ្នកដែលគាត់មានគោលដៅច្បាស់ប៉ុន្តែបើសិនជាអ្នកដែលអត់មានគោលដៅច្បាស់ដូចខ្ញុំឬក៏ចដែតអញ្ចឹងដល់ប្រឡងចប់ហើយបើយើងគិតហើយអាពេលដែលយើងគិតភ្លាមភ្លាមហ្នឹងគឺពិបាកចំណេះចិត្តមែនតើឲ្យតែយើងស្គាល់មុខវិជ្ជាអីខ្ញុំគាត់ថាយើងទៅមុខវិជ្ជាហ្នឹងហ្មងដូចខ្ញុំមិត្តភ័ក្ដិនិយាយពី IT អញ្ចឹងវាមានអារម្មណ៍ថាយើងដឹង IT មុនមកហើយបើគេនិយាយពីចំណងវាទៅចំណងមកហើយមិនទៅតែទៅតែទៅពេលហ្នឹងអញ្ចឹងមានន័យថាតទៅតាមគេវាយើងអត់នៅក្នុងគូកបាយើងវាមានអីផ្សេងយល់ទេវាមានផ្សេងទេវាមានតែ IT មួយហ្នឹងអញ្ចឹងវាធ្វើឲ្យយើងចូលចិត្តវាបាត់ហើយហើយទោះជាមានអាផ្សេងមកក៏ដោយក៏វាអត់ដូចអាយើងស្គាល់ណាដូចចដែតចឹងចដែតនិយាយមុនហ្នឹងមានសិស្សច្បងទៅចែកម្លែកទេថា IT នឹងមិនអីមិនហើយអញ្ចឹងទៅធ្វើឲ្យយើងមានអារម្មណ៍ថាចូលចិត្តទៅលើជំនាញហ្នឹងហើយសួរថាតើអូឥឡូវបកទៅវិញតើពេលហ្នឹងមានសិស្សច្បងទៅចែកម្លែកទៅលើជំនាញផ្សេងដែរអត់អឺដូចជាមានប៉ុន្តែភាគច្រើនគាត់ប្រម៉ូទទៅតាមផ្នែកសាលារបស់គាត់តាមសាលាគាត់ខាងខាងអីចឹងគេប្រម៉ូទតែខាងហ្នឹងទេហើយចែកដានអីយើងលើសូតតើមួយអា requirement លក្ខណៈថាយើងត្រូវមានអីគេខ្លះដើម្បីអាចចូលរៀនមុខជំនាញនឹងបានយើងខ្លាំងឬក៏យើងចូលចិត្តអីចឹងហើយពេលហ្នឹងវាលក្ខណៈថាយើងខុសគេតឯងដែរព្រោះអ្នកផ្សេងផ្សេងគាត់ទៅផ្នែកផ្សេងផ្សេងគាត់ចូលចិត្តខាង accounting ឬក៏អីចឹងទៅគាត់ទៅស្អីស្អីគាត់ទៅពីចឹងការជំនាន់ហ្នឹងគាត់ជួយចាត់ទៅខាង accounting អ្នកខ្លះគាត់ក៏តាក់ទងជាមួយនឹងអង់គ្លេសគាត់បកាយគាត់ចង់ទៅខាងអសរសាអង់គ្លេសអីចឹងទៅហ្នឹងហើយយេវាអាចចឹងដែរតែទៅសារមួយចុះដេតគឺការនៅវិទ្យាល័យគឺអត់ទាន់ចេះកុំព្យូទ័រតែមករៀនកុំព្យូទ័រនិយាយទៅបើជំនាន់មុនហ្មងខ្ញុំដឹងតែមួយឯងគឺ IT ហ្នឹងគឺតាក់ទងកុំព្យូទ័រហើយខ្ញុំរៀន IT ហ្នឹងក៏ដោយសារតែខ្ញុំចេះកុំព្យូទ័រខ្លះដែរបើខ្ញុំអត់ចេះកុំព្យូទ័រក៏ខ្ញុំប្រវត្តិក្នុងការរៀនដែរប្រហែលជាទៅកសិកម្មបាត់ហើយក៏មិនដឹងហ្នឹងឯងខ្ញុំកាត់មួយអារឿងកុំព្យូទ័រហ្នឹងអាពេលហ្នឹងខ្ញុំសាក់សើដែរពេលដែលខ្ញុំដឹងដំបូងមកស្រីសួរចង់រៀនផ្នែកអីខ្ញុំថាខ្ញុំចង់រៀនផ្នែក IT ព័ត៌មានជាគាត់ថា IT ព័ត៌មានជាហ្នឹងគាត់ទៅមើលគាត់ឆៃឲ្យមើលអញ្ចឹងគាត់ថាអាហ្នឹងវាត្រូវការសំខាន់កុំព្យូទ័រហើយទៅប្រាប់ប្រាប់អញ្ចឹងហើយយកទៅគិតថាវិញហើយទៅប្រាប់គាត់ទៅវិញដូចអត់ចង់រៀនវិញទេដោយសារIT ហ្នឹងវាតតមួយកុំព្យូទ័រហើយអត់ចេះកុំព្យូទ័រផងអត់មានកុំព្យូទ័រប្រើទៀតគាត់ហើយគាត់ដឹងគាត់បោះសំដីមកវត្តវិញខ្ញុំឡើងលក្ខណៈថាឡើងឈប់មានតែអាពាក្យហ្នឹងហ្មងខ្ញុំគាត់ថាឲ្យទៅរៀនដើម្បីចេះហើយបើសិនជាអត់ចេះចឹងនៅខ្លាចទៀតទៅពេលណាមិនចេះត្រូវហើយហ្នឹងគាត់ថាឲ្យត្រូវហើយមួយម៉ាត់ហ្នឹងគឺចុកខ្លាំងហ្មងក៏ប៉ិតគាត់អាចរៀបថាគាត់និយាយយ៉ាងដាស់ទឿនយើងខ្លះហើយរបៀបថាជំរុញយើងខ្លះចឹងក៏មកយើងគិតច្រើនពេកណាព្រោះយើងបើយើងមកឥឡូវយើងជាសិស្សច្បងឬក៏ជាបងវិញទេជាប្រកបជាមានប្អូនហើយប្អូនហើយយើងចាប់ដើមកាយគាត់ម្ដងហើយយើងដើរតួជាបងកាយប្អូនម្ដងអញ្ចឹងខ្ញុំគាត់ថាអ្វីដែលគាត់និយាយហ្នឹងគឺមួយគឺលើកទឹកចិត្តហើយមួយទៀតជំរុញបន្ថែមកុំឲ្យយើងបាក់ទឹកចិត្តអញ្ចឹងណាព្រោះយើងសម្រាប់ចិត្តរៀនអាហ្នឹងហើយអញ្ចឹងបើស្អីយើងប្រឈប់វាពាក់កណ្ដាលផ្លូវវាអត់មានអីក្រៅពីគេហៅ fail ហើយអ្នកដែលគាត់ពិបាកគឺយើងហ្នឹងហើយយើងពិបាកបកទៅរៀនអីផ្សេងអញ្ចឹងណាអូខេឥឡូវយើងចប់ត្រឹមសាលាដែលយើងរៀននៅខាងក្រៅហើយបើយើងធៀបមកដល់ឥឡូវខ្ញុំឃើញថាសាលាដែលផ្ដល់ scholarship ឲ្យសិស្សគឺច្រើនមែនទែនសឹងតែរីកឌីបសិតហ្នឹងខ្ញុំនិយាយរីកឌីបសិតចាំមិនទៅ
បាទខ្ញុំធ្វើការ research ទៅតង scholarship មួយចំនួនដើម្បីចែកអំឡែកហ្នឹងខ្ញុំឃើញមានសាលាច្រើនមែនតើសូម្បីតែសាលាដែលខ្ញុំធ្លាប់រៀនហ្នឹងក៏គាត់ផ្ដល់ scholarship ច្រើនដែរដល់សិស្សានុសិស្សហូតមកដល់ឥឡូវ12ជំនាន់ហើយ11 12ជំនាន់ហើយហើយយើងគិតមើលការជំនាន់តាំងពីជំនាន់យើងមកហើយមកដល់ឥឡូវមានមិនតែមួយទៀតពួកគាត់អាចមានជំរឿសច្រើនមែនតើទៅតាមចំណងចំណិនចិត្តរបស់គាត់អញ្ចឹងណាព្រោះអីសាលាអាចនឹងមាននៅគេហៅបច្ចេកទេសឬក៏អាចជំនាញទុនអាចជំនាញទុនជំនាញបច្ចេកទេសរៀងៗខ្លួនដូចសាលាខ្លះគាត់ផ្ដោតទៅលើ program អីចឹងទៅហើយសាលាខ្លះក៏គាត់ផ្ដោតទៅលើ security តកតងទៅនឹងមានអីទៀតមានខាង business មានខាង AI ខាងអីចឹងនិយាយទៅសឹងតែគ្រប់វិស័យទាំងអស់នៅក្នុង IT នឹងសិតតែមានសាលាផ្ដោត scholarship ឲ្យសិស្សទាំងអស់អញ្ចឹងបើសិនជាបងប្អូនដែលគាត់ចង់រៀនផ្នែកនេះគាត់គួរតែសិក្សាមើលដែរទៅលើសាលាហ្នឹងព្រោះអីវាជា benefit មួយសម្រាប់គាត់អញ្ចឹងណាហើយបើសិនគាត់មានសមត្ថភាពខ្ញុំគាត់ថា scholarship គាត់នឹងបានគាត់អាចសម្បាច់ចំណាយលុយឯងអញ្ចឹងបើសិនជាយើងខ្វល់ខ្វាយពីខ្លួនឯងខ្វល់ខ្វាយពីអនាគតយើងជំនាញយើងយើងគួរតែសិក្សាស្វែងយល់មុនដើម្បីអីកុំឲ្យចំណាយច្រើនទីមួយគឺជួយគ្រួសារដែរហើយមួយទៀតជួយខ្លួនឯងនៅពេលដែលយើងបាន scholarship យើងប្រកាសជាអាចមានគណិតទៅយក scholarship ផ្សេងផ្សេងទៀតលោមានបបិសោបានមួយចង់បានមួយទៀតទៅក្រៅប្រទេសអីចឹងទៀតចឹងណាហ្នឹងហើយបន្ទាប់ពីខ្ញុំបាន scholarship អាខាងនៅខាងសំណង12ហ្នឹងហើយ IT center ហ្នឹងហើយខ្ញុំក៏ឃើញឱកាសមួយទៀតកាលហ្នឹងលក្ខណៈថានៅ CKCC ហ្នឹងគេមាន scholarship program លក្ខណៈថា short course តើតើមួយ skill យ៉ាងហ្មងពីហ្នឹងគឺដើមបើកបានជំនាន់ទី2ហើយក៏ខ្ញុំក៏ចាប់អារម្មណ៍ទៅក៏ apply scholarship នៅហ្នឹងអញ្ចឹងជំនាន់ហ្នឹងវាឱកាសល្អដែរយើង apply ជាប់ apply ជាប់ជំនាញទៅមកពីខេត្តអត់សូវដឹងអីទេតែដល់ពេលបើមកពេញគឺសិតតែឱកាសហ្មងលក្ខណៈថាយើងមានឱកាសលក្ខណៈថាពីហ្នឹងឱកាសវាបើកឲ្យយើងផងព្រោះពេលដែលយើងចាប់បន្ទាប់ពីអាសំណង12ហ្នឹងទៅពេលជំនាន់ហ្នឹងក៏មានscholarship នៅ CKCC ខ្ញុំដូចអត់ច្បាស់ថាខ្ញុំចាប់ឬក៏នៅក្នុងកំឡុងផរិតមួយគ្នាទេខ្ញុំទៀងដែរអញ្ចឹងកាលហ្នឹងគេមាន scholarship ច្រើនមានខាង Android ខាង iOS ខាង web development Java development អីហ្នឹងអញ្ចឹងគេមាន short course លក្ខណៈថាមក short course គេហ្នឹងគឺ3ខែអញ្ចឹងទៅខ្ញុំក៏ apply short course កាលហ្នឹងខ្ញុំចូលចិត្ត2ខ្ញុំចូលចិត្ត web development មួយហើយនឹង IS តែ IS នឹងពេលហ្នឹងខ្ញុំដាក់ទៅខ្ញុំជាប់ខាង IS soft core IS development គេតែអាពេលជំនាន់ហ្នឹងគឺលក្ខណៈថាយើងចូលទៅយើងរៀនអត់សូវចេះអីប៉ុន្តែលក្ខណៈថាយើងបានលក្ខណៈថាព័ត៌មានពីគ្រូដែលគាត់ share ថានៅខាងក្រៅសង្គមខាងក្រៅរបៀបធ្វើការហ្នឹងមិនអីមិនចឹងយើងដឹងពីព័ត៌មានពួកគាត់ច្រើនហើយនៅក្នុងសតខនោះវាមានលក្ខណៈថាគេឲ្យយើងធ្វើ project អីមួយចឹងត្រូវមាន idea ត្រូវមានលក្ខណៈ concept design ថារបៀបមិនអីរបៀបមិនចឹងទៅចឹងពីការរៀនសតខមួយនេះយើងដឹងច្រើនខាងក្រៅប៉ុន្តែបើសួរថាខ្ញុំឥឡូវកាន់ខាង IS អត់ទេពួកអីការជំនាន់ហ្នឹង IS វាត្រូវការមានcomputer តាក់ទងជាមួយនឹង IS MacBook អីចឹងបានវាអាច run បានហើយជំនាន់ហ្នឹង computer ខ្ញុំគឺបាក់មែនតើអញ្ចឹងខ្ញុំរៀនអត់កាន់ទេខ្ញុំរៀនបានតាធំវគ្គ beginner ទេដល់ពេលវគ្គ advanced គឺខ្ញុំឈប់រៀនខ្ញុំលក្ខណៈថាខ្ញុំទៅអត់រួចដោយសារទីមួយតាក់ទងមួយ computer ផងអញ្ចឹងយើងអត់មានអីរត់ទេអញ្ចឹងខ្ញុំក៏ទៅឈប់រៀន IS ហ្នឹងทำแบบ beginner ហើយក៏វគ្គក្រោយមកគេមានទៀតហើយគេមានគេថាគេមាន scholarship សតខុសនឹងថ្មីទៀតហើយអញ្ចឹងខ្ញុំក៏ apply ជាប់មួយទៀត web development បន្ទាប់ពីនៅសំណង12ដែលសិស្សច្បងគាត់ share ដូច PHP Laravel អីនឹងហើយទៅក៏ខ្ញុំ apply ជាប់ខាង web developmentអញ្ចឹងខ្ញុំជាប់នៅខាង CKCC ហ្នឹង1ហើយខ្ញុំក៏ច
ជាប់ធ្លាប់ apply ទៅ scholarship មួយទៀតតទៅមួយខាងសាលាប្រណ្ណឯងរៀនដែរគឺ HRD ពេលចំណុចហ្នឹងគឺខ្ញុំចង់ទៅចង់ទៅរៀនមែនតើខាងលឺសូពេលដែលសិស្សច្បងគាត់ promote សាលាគាត់ថា scholarship ហ្នឹងសម្រាប់ឆ្នាំទី3ទៅមានរៀនច្រើនហើយរៀនហើយបានលុយទៀតពេលហ្នឹងមានអារម្មណ៍ថាអូយចាប់អារម្មណ៍មែនតើប៉ុន្តែចែកដនអីពេលហ្នឹងខ្ញុំចែកតាព្យាយាមគិតថាចង់ជួយអ្នកផ្ទះអញ្ចឹងខ្ញុំក៏ apply ជាប់ហើយតែខ្ញុំបោះបង់ចោលវិញខ្ញុំអត់ទៅរៀនទេគឺខ្ញុំពេលពូវាពេលហ្នឹងវាឱកាសពីរមានន័យថាខ្ញុំជាប់ scholarship ហ្នឹងផងខ្ញុំ apply ជាប់ intern ផងចឹងទៅហើយអាថ្ងៃដែលយើងជាប់ scholarship ផង intern ផងគឺរីសាវាចេញមកទូនទួនវាតាគ្នាហ្មងចឹងដាក់ណាស់ថាយើងចាប់ផ្ដើមសម្រេចចិត្តថាអូយើងគួរតែទៅរៀនបន្តឬក៏យើងចង់យកឱកាសការងារហ្នឹងដើម្បីជួយគ្រួសារទៅវិញហ្នឹងវាចាប់ផ្ដើមគិតថាអឺគួរទៅមួយណែប៉ុន្តែក៏សម្រេចចិត្តថាទៅធ្វើ intern ទៅហើយមិត្តភក្តិដែលគាត់ដាក់ទៅខាង HRD ហ្នឹងពួកពេលហ្នឹងគាត់អត់ចង់ដាក់អីប៉ុន្តែខ្ញុំជំរុញពួកគាត់ឲ្យដាក់ហើយគាត់មកខឹងខ្ញុំថាគាត់ថាចេះខ្ញុំហ្នឹងជំរុញឲ្យគាត់ដាក់ហើយប៉ុន្តែខ្ញុំបែរជាអត់ទៅរៀនហ្នឹងហើយតាមពិតយើងមានអាចថាបន្ទុកខ្លួនឯងហើយអាចថាពួកគាត់មិនសូវជាមានបន្ទុកច្រើនយើងអញ្ចឹងណាអញ្ចឹងគាត់អាចទៅបាននេះយល់ហើយគាត់មានបន្ទុកដែរប៉ុន្តែគាត់គិតថាគាត់ចង់រៀនពង្រឹងសមត្ថភាពខ្លួនឯងថែមអញ្ចឹងអញ្ចឹងវាតាមនឹងហើយអាចថាមួយទៀតចុះដែរមានឱកាសពីរផងវាឱកាសពីរអញ្ចឹងមួយការងារមួយscholarship តទៅការសិក្សាអញ្ចឹងអាចថាយើងឃើញជំរឹះមួយណាល្អយើងប្រកាសជាយកជំរឹះមួយហ្នឹងហើយអញ្ចឹងក៏ពេលហ្នឹងក៏ទៅខាង intern ហើយ intern ហ្នឹងលក្ខណៈថាមិនមែនជាក្រុមហ៊ុន software អីលក្ខណៈថាគាត់ធ្វើអាជីវកម្មតាមនេះគាត់ដូចជានៅខាងជប៉ុនគាត់ apply រើសយើងហ្នឹងគឺទៅជួយ support ការងារមិត្តភក្តិគាត់ទេអញ្ចឹងទៅយើងក៏ចូលទៅ intern ហ្នឹងដូចជាពីរអ្នកមិត្តភក្តិស្រីហើយការទៅintern ហ្នឹងនឹងក្បាលណាក៏ទុយណាទេគាត់ឲ្យធ្វើអីគឺធ្វើណាស់ហើយលក្ខណៈថា intern យើងហ្នឹងគឺពី A ដល់ Z ហ្មងគឺយើងត្រូវធ្វើទាំងអស់តាំងពី collect requirement តាំងពីថាឥឡូវយើងត្រូវធ្វើមិនអីមិនអញ្ចឹង analyze design table ឬក៏អីអីហ្នឹងគឺពីដើមដល់ចប់គឺយើងអ្នកធ្វើមួយមិត្តភក្តិហ្នឹងខាងគាត់ផ្នែកកាយបើសិនជាគាត់មានយើងមានចំណល់អីយើងអាចសួរគាត់បានចឹងពីណៃថាពេលហ្នឹងវាហៅថាយើងមានឱកាសច្រើនមែនតើដោយសារយើងរៀនពីដើមដល់ចប់ចឹងយើងអាច improvement ខ្លួនឯងបានច្រើនហើយមិនដែរពេល intern ជាប់អត់intern ជាប់គឺពេលហ្នឹងលក្ខណៈថាយើង intern ផងហើយមានអ្នកដែលគាត់ឃើញពីសមត្ថភាពយើងពេលហ្នឹងគាត់ហៅចូលទៅធ្វើ freelance time មួយទៀតអញ្ចឹងចំនួនហ្នឹងមានន័យថាខ្ញុំធ្វើការ intern ពេលហ្នឹងខ្ញុំ intern មកព្រឹកខ្ញុំរៀនពេលថ្ងៃល្ងាចឡើងខ្ញុំរៀននៅ CKCC អញ្ចឹងមានន័យថាមួយថ្ងៃហ្នឹងគឺ schedule ខ្ញុំ2ម៉ោង7ព្រឹកដល់ម៉ោង8កន្លះបានចប់ទាំង intern ទាំងរៀននៅសកលជាមួយនឹង scholarship នៅ CKCCអញ្ចឹងគឺវាបាញ់អស់ហើយប៉ុន្តែខ្ញុំនៅតែទទួលនៅការ request របស់ម្នាក់ទៀតដែលគាត់ឲ្យយើងធ្វើ project មួយ freelance លក្ខណៈថាគាត់ថាតើនែពេលណាធ្វើពេលហ្នឹងទៅអញ្ចឹងហើយហ្នឹងហើយទទួលមែនហើយមកពីសាលាវិញហ្នឹងរូតញ៉ាំបាយងូតទឹកហើយហ្នឹងបើកុំព្យូទ័រឲ្យចូលបន្ទប់បើកុំព្យូទ័រឲ្យហើយបាទថ្នាក់ពេលខ្លះយើងវក់នឹងវាមែនតែនទៅម៉ោង2ដល់ម៉ោង1ឯងយើងអត់តន់គេងទេណាអញ្ចឹងកាលនឹងខ្ញុំនៅមួយបងស្រីអញ្ចឹងបងស្រីគាត់ចុះមកគាត់ស្បៃឲ្យទៅស្បៃឲ្យដឹងថឹងបាយអត់ខ្ញុំលួចបាត់ភ្លើងហើយខ្ញុំលួចសង្ងំចុចកុំព្យូទ័រទៀតខ្លាំងមែនជំនាន់នេះបាត់យប់សាហាវ
ហើយមិនដែរអឺតនាការអឺពេលដែលយើងចាប់ផ្ដើមធ្វើការវា over time អាហ្នឹងវាចាប់ផ្ដើម over គេនឹងហីអឺអាចហៅថាពេលជំនាន់ហ្នឹងយើងនៅមានកម្លាំងហើយមាននៅក្មេងដែរអញ្ចឹងយើងអាចរៀនបានច្រើនប៉ុន្តែគាត់ថាអឺបើសិនជាយើងធ្វើការវាហួសម៉ោងពេកក៏អាចមានប៉ះពាល់ដែរគេថាពេលខ្លះពេលប្រកបយើងវារៀងរងួយគេរៀងអីដែរអញ្ចឹងយល់យល់នឹងហីអញ្ចឹងដូចជាឱកាសពេលហ្នឹងវាឲ្យវាឲ្យច្រើនឲ្យឱកាសយើងច្រើនហើយអឺដោយសារតែយើងរៀនផងយើងធ្វើការផងហើយយើងមាន internship ទៀតហើយចង់បកទៅបន្តិចអឺតើធ្វើម៉េចទៅបានទទួលបានឱកាសបែបហ្នឹងចង់ដឹងពីរបៀបដែលយើងធ្វើម៉េចដើម្បីបានឱកាសទាំងអស់ហ្នឹងយើងមាន connection អីរៀងចេះតំណែងម៉េចអីចឹងណាអូតើតើមួយឱកាសហ្នឹងអឺបើពីខ្ញុំអ្វីដែលខ្ញុំគិតគឺយើងសំខាន់បំផុតគឺតំណែងជាមួយមនុស្សជុំវិញខ្លួនយើងចឹងទៅថាពេលដែលយើងស្គាល់គាត់យើងអាចសួរនាំពីគាត់ទៅថាមិនចឹងយើងអាចសុំព័ត៌មានគាត់បន្ថែមប៉ុន្តែបើសិនជាយើងអ្នកនៅជុំវិញខ្លួនយើងអត់ព្យាយាមសួរឬក៏សុំថាគាត់មានព័ត៌មានអីគាត់បើគាត់អត់ចែកលេខក៏យើងអត់បានដែរចឹងមានន័យថាយើងគួរតែចែកលេខព័ត៌មានឲ្យទៅអ្នកផ្សេងដែលគាត់ចង់បានហើយពីយើងទៅយើងព្យាយាមសួរព័ត៌មានហើយយើងព្យាយាមថាព្យាយាមសាកល្បងថាដូចខ្ញុំអញ្ចឹងខ្ញុំទៅរៀនតវោម្ដងតិចហើយខ្ញុំព្យាយាម apply scholarship ព្រោះតែបើថាឲ្យខ្ញុំទៅរៀនបង់លុយរៀនមកខ្ញុំរៀងបានតិចអញ្ចឹងខ្ញុំព្យាយាមថាឥឡូវ scholarship គេមានអីគេខ្លះអញ្ចឹងខ្ញុំគួរតែ apply ទៅហើយរៀនវាដើម្បីឲ្យជាជំនាញយើងអញ្ចឹងមានន័យថាបើសិនជាយើងចូលចិត្តផ្នែកអីមួយយើងទៅរកផ្នែកនឹងទៅយើងត្រូវដឹងខ្លួនឯងថាយើងចូលចិត្តផ្នែកអីសិនបានយើងអាចទៅរកពីគួរតែបន្តអីទៅមុខទៀតចឹងពីខ្ញុំប៉ុណ្ណឹងឯងហ្នឹងហើយចាំមេថាយើងត្រូវចេះសួរនាំអ្នកជំនាញខ្លួនយើងជាពិសេសរៀមច្បងព្រោះប្របាក់បន្តិចនៅក្នុងវិស័យ IT នេះយើងដឹងហើយថាពួកគាត់អត់សូវចូលចិត្តនិយាយច្រើនទេវាមានតែវាតិចមែនតើភាគតិចដែរគាត់អាចសុខសប្បាយគាត់មកចែករំលែកយើងហ្មងចឹងបើសិនជាយើងជាសិស្សប្អូនឬក៏យើងជាមិត្តភក្តិដែលដឹងថាមានអ្នកមិត្តភក្តិយើងក៏ចេះយើងអាចចេះសួរនាំគ្នាទៅដើម្បីដឹងព័ត៌មានបន្ថែមចឹងព្រោះព័ត៌មាននឹងវាសំខាន់មែនតើសម្រាប់យើងទាំងការដាក់ intern ទាំងការចាប់ជំនាញទាំងការងារផ្សេងផ្សេងទៀតគឺសំខាន់មែនតើអានឹងការគិតរបស់ខ្ញុំហ្នឹងហើយមានអីបន្ថែមទៀតទេហើយមួយទៀតដោយសារឥឡូវហ្នឹង technology យើងក៏មានអីថ្មីហើយតកតងមួយពួក e-learning ពួក e-learning platform ហ្នឹងក៏វាមានច្រើនដែរគេមានសតខុសមានអីច្រើនអញ្ចឹង website ខ្លះក៏វា free website ខ្លះក៏គេគិតលុយអញ្ចឹងអញ្ចឹងយើងព្យាយាមថាឥឡូវយើងចូលចិត្តផ្នែកអីមួយបើសិនជាយើងថាយើងចង់រៀនផ្នែក IT ហ្នឹងយើងអត់ទាន់ដឹងថាយើងចូលចិត្តផ្នែកអីពួក IT វាមានច្រើនមានតាំងពី web developer មានតាំងពី designer គេមានបែងចែក front end back end database ឬក៏ជាប្រភេទ desktop application ឬក៏ gaming អីចឹងទៅអញ្ចឹងវាមានច្រើនមែនតើមានមួយទៀតដូចខាង security ឬក៏ network អីចឹងទៅអញ្ចឹងសំណួរសួរថាធ្វើម៉េចយើងអាចរើសអាជំនាញនឹងត្រូវសម្រាប់យើងបើសិនជាយើងត្រូវដឹងខ្លួនឯងណាយើងចូលចិត្តអីសិនចឹងបើសិនជាយើងដឹងថាយើងចូលចិត្តអីយើងព្យាយាមថាឥឡូវយើងធ្វើម៉េចដើម្បីឲ្យទៅដល់អាគោលដៅមួយហ្នឹងចឹងយើងត្រូវសុំឆែកមើលព័ត៌មានព្រោះព័ត៌មានលើវាទលំទលាយតែយើងអាចឆែកមើលថាឥឡូវយើងចូលចិត្ត web developer យើងទៅឆែកថាឥឡូវ requirement តើតើមួយ web developer ហ្នឹងវាមានអីគេខ្លះចឹងវាអាចមានថាពី HTML CSS JavaScript ហើយដូចខាង back end គេមានតែគេ PHP ឬក៏ Laravel ឬក៏អីចឹងទៅអញ្ចឹងមួយចំនួនទៀត technology មួយចំនួនទៀតក៏វាមានការដែរឥឡូវដូចមាន JavaScript jQuery Vue អ្នកខ្លះមាន React Native ឬក៏ React JS អញ្ចឹងវាមានច្រើនតែសួរថាធ្វើម៉េចឲ្យវាដល់អា path អស់ហ្នឹងអញ្ចឹងយើងត្រូវ start ពីចំណុច point មួយតូចសិនថារៀនយល់ពីវាថាឥឡូវយើង start ត្រង់ថារៀនពី JavaScript ចុះចឹងយើងដឹងពី JavaScript នឹងហើយមានច្បាស់មួយហើយយើងអាចផ្លាស់ទៅtechnology អីថ្មីថ្មីទៀតបានលឿនហើយយេ
នឹងហើយវាត្រូវតែអញ្ចឹងហើយអឺឥឡូវបើថាយើងនិយាយពី career path ហើយយើងបន្ថែមបន្តិចចុះតាមពិត career path វាមានបែងចែក level អាហ្នឹងបើយើងអឺឲ្យស៊ីជម្រៅហ្មងណាអញ្ចឹងយើងអាចពី level entry ទៅអាចថា basic level អញ្ចឹងចំណេះដឹងរបស់យើងយើងគេដឹងហើយថាបើស្អីយើងនៅកម្រិតហ្នឹងយើងចេះខ្លះអញ្ចឹងអាចត្រឹមតែអត់តែខ្ញុំអធិ front end មួយចុះអញ្ចឹងយើងអាចត្រឹមតែចេះ basic programming languageHTML CSS JavaScript JS អីប៉ុណ្្នឹងទៅអានឹង front end ហើយបើសិនជាយើងឡើងមក level ទៀតគេហៅ medium level អញ្ចឹងយើងអាចនឹងចេះបន្ថែមមាន framework មួយអញ្ចឹងទៅអាចចូលយើងមាន React មានអីអញ្ចឹងទៅអញ្ចឹងយើងអាចជ្រើសរើស framework មួយណាទៅតាមក្រុមហ៊ុនយើងឬក៏តម្រូវការដែលយើងធ្វើហ្នឹងមួយទៅហើយវាមានឡើងមក level ទៀត lead level ទៅលើ lead front end អញ្ចឹងណាចឹង lead front end វាត្រូវមានចំណេះដឹងទៅខាង lead ខ្លះហើយយើងត្រូវ expert ទៅលើអា front end ដែលយើងធ្វើដូច React ឲ្យយើងអាចឆ្អិនទៅលើវាអញ្ចឹងទៅចឹងអានឹងឡើងមក level ហើយមាន level មក level ទៀត level manager អញ្ចឹងមាន level វាមានច្រើនតែសំខាន់យើងត្រូវចាប់ផ្ដើមសិនទេចាប់ផ្ដើមពីកម្រិត0មកសិនទើបយើងគុំវាហាគុំបញ្ញាប់លេងទើបតែចាប់ផ្ដើមទៅលេងចង់ផ្លោះអញ្ចឹងវាអត់ល្អទេបើស្អីយើងអាចធ្វើបានវាអត់អីជាបញ្ហាទេតែភាកច្រើនគឺវាមិនសូវជាល្អទេគេអត់សូវរីខមែនទេហ្នឹងហើយអឺចូល admin នេះបន្ថែមទៅលើចរិតទៀតទេអូខេនេះអឺបើសិនជាបងប្អូនក្រោយគាត់ចង់ដើរផ្លូវហ្នឹងមានន័យថាគាត់ព្យាយាមរៀនសតខឬក៏សួរពីសិស្សច្បងឲ្យបន្ថែមទៅហើយមួយទៀតបើសិនជាយើងអាចដឹងបានខ្លះហើយយើងគួរតែទៅ intern លក្ខណៈថានៅខាងក្រុមហ៊ុនមួយចំនួនគេមានបើកឱកាសឲ្យយើង intern ឬក៏គេរើសបុគ្គលិកលក្ខណៈថាlevel beginner អីចឹងទៅអញ្ចឹងយើងព្យាយាមទៅរៀនពីសង្គមជាក់ស្ដែងពីកន្លែងការងារជាក់ស្ដែងព្រោះការងារដែលយើងទៅធ្វើជាក់ស្ដែងវាអត់ដូចនៅអ្វីដែលយើងរៀនទេព្រោះយើងរៀន